ខ្ញុំសប្បាយចិត្តវិញណាសប្បាយចិត្តរឿងផលិតផលទៅចាក់ទៅខយគឺជាការកន្លងមកទទួលពីកម្មនិងទទួលពីដងឲ្យគេធ្លាប់ផលិតផលថៃចូលយកមកតាំងទៅប៉ុនសម្បត្តិសុទ្ធលាអាហ្នឹងតែគឺឲ្យតាក់ព័ន្ធទៅដល់ឥឡូវក៏អត់មានការនាំចូលហ្នឹងមកគេគឺក្នុងស្រុកឯងលូបានលូដល់ដាច់ស្តុកមួយមួយឥឡូវក៏បន្តទៅក្នុងស្រុកគឺផលិតបានច្រើនព្រោះមិនខ្លាចមានការនាំចូលប៉ិតខ្លះចាំវាមកកម្មគាត់ទៅស្រុកឯងគឺអត់មានខ្វះចំណៃហូបវិញក៏អត់ស្គាល់ជួយដល់វាតាក់ព័ន្ធលើឲ្យគាត់តាក់ព័ន្ធទៅលើហាងមួយចំនួនតែអត់ទៅបើដោយសារអាចគ្រប់គ្រងឬអត់ទៅវាអញ្ចឹងខ្ញុំបានតាមកបោលបញ្ហាការនាំចូលច្រើនគឺស្មៃសុបាយចិត្តនេះឲ្យក្នុងស្រុកព្រោះបានត្រូវមកយើងខិតតែស្មៃអត់ទៅវាបន្តចំណៃអាហារវាបន្តដើរណាហើយថាប្រាក់បន្ថែមហើយអាហ្នឹងការពារចំណាយស្រុកទៀត